ជំរាបសួរបងប្អូនអរគុណនឹងឯងនេះយើងនឹងសិក្សាប្រយោគខ្លីៗដូចជាពាក្យខ្លីៗសម្រាប់ប្រើប្រាស់ទូទៅប្រចាំថ្ងៃពាក្យប្រើនៅមន្ទីរពេទ្យហើយបើសិនជាមានការគ្រប់គ្រងច្រើនខ្ញុំនឹងធ្វើវីដេអូខ្លីៗបានច្រើនដោយសារមានបងប្អូនថាចង់សិក្សាប៉ុន្តែដោយសារខ្ញុំលុយពេកអត់ត្រូវអញ្ចឹងរៀបអត់ទាន់ត្រូវជូនហើយពីឥឡូវទៅខ្ញុំនឹងព្យាយាមចាប់ផ្ដើមធ្វើខ្លីៗជូនបើសិនជាមានការគ្រប់គ្រងច្រើនខាងខ្ញុំធ្វើបានច្រើនហើយបងប្អូនអាចแชร์ដូចជាចែកមើលបន្តបើសិនជាបងប្អូនកត់ត្រាល្អតើដល់នេះតោះអញ្ចឹងឥឡូវយើងនឹងចាប់ដើមរៀន4ប្រយោគខ្លីៗជាមួយគ្នាជាការចាប់ដើមប្រយោគទី1គឺ il van chok in chung sang clear ទី1គឺ il van chok in chung sang យើងប្រែថាអាការៈជំងឺទូទៅតែប៉ុន្តែ il van យើងប្រែទូទៅបងប្អូនតែវាជុងសាំងអាការៈជំងឺនឹងឯងហើយប្រយោគទី2គឺ mumi anjoy មែនទេ mumi anjoy mumi anjoy មែនទេខ្ញុំមិនសូវស្រួលខ្លួនមែនទេខ្ញុំមិនសូវស្រួលខ្លួនវាការនិយាយគួរសមយើងនិយាយថាខ្ញុំមិនសូវស្រួលខ្លួនមិនចឹងដល់នេះប្រយោគទី3គឺ yori nayo មែនទេ yori nayo yori nayo មែនថាខ្ញុំក្តៅខ្លួនមិនចឹងដល់នេះក្តៅខ្លួនជាពិសេសយើងធ្វើការធីងធុងហើយយើងក្តៅខ្លួនអាហ្នឹងគឺប្រើពាក្យ yori nayo មែនទេហើយបើសិនជាបងប្អូនក្តៅខ្លួនយើងប្រើពាក្យ heyol che អាហ្នឹងគឺថ្នាំបំបាត់ក្តៅខ្លួនបើសិនជាយើងនិយាយស្រាប់មួយទៀតថ្នាំប្រយោគកម្ដៅនឹងឯងត្រូវដល់នេះប្រយោគមួយទៀតគឺ hankiga thuroyo មែនទេ hankiga thuroyo ខ្មែរយើងហៅថាខ្ញុំគ្រុនរងាមែនទេខ្ញុំគ្រុនរងាឬគ្រុនរងាបងប្អូនហ្នឹងមានសៀវសៀងយើងគ្រុនញាក់អញ្ចឹងយើងប្រើពាក្យថា hankiga thuroyo មែនទេ hankiga thuroyoអូខេអញ្ចឹងឯងមាន4ប្រយោគនឹងចាស់សង្ឃឹមថាបងប្អូនអាចចាប់បានហើយខ្ញុំរៀងនិយាយញោមតិចដើម្បីកុំខាត់ពីបងប្អូនហើយបងប្អូនគិតថាលឿនអាចខាមកក្រោយមកមុខមកក្រោយបានតើដល់នេះអញ្ចឹងមានប៉ណ្ណឹងហើយសម្រាប់បងប្អូនដែលត្រូវការសភៅក៏ដូចជាត្រូវការវគ្គសិក្សាអនឡាញនេះអាចឆានលពិគ្រោះនឹងបានអរគុណជំរាបលា